that rather than abide by Georgia's legal process for election នៅក្នុងសំសាត់កសែតកាលពីថ្ងៃច័ន្ទរដ្ឋអាជ្ញានៅក្នុងរដ្ឋចចាគឺលោកស្រីហ្វានីវីលីបានប្រកាសចោទប្រកាន់ជាផ្លូវការលោកដូណាល់ត្រាំហើយនិងមនុស្សជំនិតរបស់លោកចំនួន18អ្នកផ្សេងទៀតពីបទប៉ុនប៉ងកែប្រែលទ្ធផលបោះឆ្នោតប្រធាននាយកដីឆ្នាំ2020លោកដូណាល់ត្រាំហើយនិងមនុស្សជំនិតរបស់លោកចំនួន18អ្នកគឺត្រូវរងបទចោទប្រកាន់ចំនួន41ដែលមានដូចជាផ្សព្វផ្សាយព័ត៌មានមិនពិតការបន្លំឯកសារការដណ្ដើមអំណាចមន្ត្រីសាធារណៈហើយនិងការដាក់សម្ពាធទៅលើសាក់សីជាដើមការស៊ើបអង្កេតប្រឆាំងនឹងលោកដូណាល់ត្រាំនៅរដ្ឋចចាបានចាប់ផ្ដើមឡើងបន្ទាប់ពីមានកិច្ចសន្ទនាតាមទូរស័ព្ទមួយនៅខែមករាឆ្នាំ2021ដែលនៅក្នុងនោះលោកដូណាល់ត្រាំបានបញ្ជាឲ្យអ្នកទទួលខុសត្រូវម្នាក់នៅក្នុងរដ្ឋចចាស្វែងរកសន្លឹកឆ្នោតជាង 12,000 ដែលគ្រប់គ្រាន់សម្រាប់ឲ្យលោកទទួលជ័យជំនះនៅក្នុងរដ្ឋចចាបើតាមរដ្ឋអាជ្ញានៅក្នុងរដ្ឋចចាបទចោទប្រកាន់បានបង្ហាញថាជាជាងគ្រប់នីតិវិធីតុលាការរបស់រដ្ឋចចាតាក់ទងទៅនឹងចំនួនប្តឹងផ្ដល់នៅក្នុងពេលបោះឆ្នោតជនសង្ស័យគឺបានរួមផ្សំគំនិតគ្នាជាក្រុមប្រព្រឹត្តបទឧក្រិដ្ឋនៅក្នុងគោលដៅកែប្រែលទ្ធផលឆ្នោតនៅរដ្ឋចចាដែលជារដ្ឋកន្លឹះនៅក្នុងដំណើរការបោះឆ្នោតប្រធានាធិបតីអាមេរិករងការចាប់ប្រកាន់នៅក្រមច្បាប់ដែលអាជ្ញាធររដ្ឋចចាតែងតែប្រើសម្រាប់ប្រឆាំងទៅនឹងក្រុមជនពាលដែលប្រព្រឹត្តបទឧក្រិដ្ឋកម្មជាក្រុមលោកដូណាល់ត្រាំហើយនឹងបាក់ពួកគឺអាចប្រឈមទៅនឹងការផ្ដំទាទោសជាប់ពន្ធនាគារពី5ទៅ20ឆ្នាំតាមរដ្ឋអាជ្ញាដដែលលោកដូណាល់ត្រាំគឺមានរយៈពេលរហូតដល់ថ្ងៃទី25សីហាដើម្បីបង្ហាញខ្លួននៅមុខតុលាការនៅក្នុងរដ្ឋចចានៅក្នុងសារតាមបណ្ដាញសង្គមរបស់លោកដែលមានឈ្មោះថា Truth Social លោកដូណាល់ត្រាំបានប្រតិកម្មចាត់ទុកការចាប់ប្រកាន់របស់រដ្ឋអាជ្ញានៅរដ្ឋចចាថាជាការប្រមាញ់ចាប់មេធ្មប់ពីព្រោះវាធ្វើឡើងនៅក្នុងពេលដែលលោកកំពុងតែធ្វើការឃោសនាសម្រាប់ការបោះឆ្នោតប្រធានាធិបតីឆ្នាំ2024ការចោទប្រកាន់របស់រដ្ឋអាជ្ញានៅក្នុងរដ្ឋចចាគឺជាការចោទប្រកាន់បទល្មើសព្រហ្មទណ្ឌទី4ប្រឆាំងទៅនឹងលោកដូណាល់ត្រាំនៅក្នុងរយៈពេលតែ6ខែកំពុងតែលេចធ្លោខ្លាំងនៅមុខគេនៅក្នុងការស្ទង់មតិស្ដីពីបេក្ខជនប្រធានាធិបតីរបស់គណៈបក្សសាធារណរដ្ឋលោកដូណាល់ត្រាំទើបតែត្រូវបានរដ្ឋអាជ្ញារបស់រដ្ឋសហព័ន្ធចោទប្រកាន់ពីបទល្មើសព្រហ្មទណ្ឌទាក់ទងទៅនឹងអំពើហិង្សាការសម្រុកចូលវិមានកាពីតូលកាលពីខែមករាឆ្នាំ2021ដើម្បីរំខានមិនឲ្យសភាអាមេរិកបោះឆ្នោតទទួលស្គាល់ជ័យជំនះរបស់លោកជូបៃដិនលោកដូណាល់ត្រាំនឹងត្រូវតុលាការអាមេរិកបើកការជំនុំជម្រះផងដែរនៅខែមីនាហើយនឹងខែឧសភាឆ្នាំ2024ឆ្នាំក្រោយនៅក្នុងសំណុំរឿងសោកលួយបិទមាត់តារាភាពយន្តអាភិមម្នាក់ហើយនឹងការធ្វើប្រហាររបស់លោកនៅក្នុងការគ្រប់គ្រងឯកសារសម្ងាត់ជាតិអាមេរិកដែលលោកបានដឹកនាំយកទៅទុកនៅក្នុងគេហដ្ឋានឯកជនរបស់លោកនៅក្នុងរដ្ឋ Florida